ជូនបងប្អូនគ្នាដែលកំពុងតែតាមដានសិក្សាភាសាអង់គ្លេសរបស់យើងជារៀងរាល់ថ្ងៃបាទថ្ងៃនេះយើងមកសិក្សាអំពី daily sentences ជាបន្តទៀតដោយបងប្អូនបានសិក្សាមេរៀនមុនរួចមកហើយគឺយើងសិក្សាអំពី clear សន្ទនាឆ្លងឆ្លើយប្រចាំថ្ងៃសម្រាប់បងប្អូនដែលចង់ចេះនិយាយភាសាអង់គ្លេសកុំភ្លេចមើលវីដេអូនេះរហូតដល់ចប់បងប្អូននឹងចេះអំពី clear សំខាន់សំខាន់មួយចំនួនសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃបាទឥឡូវយើងមកសិក្សា clear ទី1បាទ clear ទី1នេះបងប្អូនយើងចេះច្រើនហើយប៉ុន្តែសម្រាប់បងប្អូនដែលសិក្សាថ្មីថ្មីបាទសិក្សាថ្មីថ្មីគឺយើងមិនទាន់ចេះអញ្ចឹងបងប្អូនមកសិក្សាជាមួយខ្ញុំភាសាខ្មែរយើងថាឧទាហរណ៍យើងចង់សួរសុខទុក្ខនរណាម្នាក់តើអ្នកសុខសប្បាយជាទេឬតើលោកសុខសប្បាយជាទេឬក៏តើនាងសុខសប្បាយជាទេតើភាសាអង់គ្លេសនឹងយើងប្រើយ៉ាងម៉េចបងប្អូនបាទតើអ្នកសុខសប្បាយជាទេភាសាអង់គ្លេសគឺបាទ How are youHow are you? How are you? មានន័យថាតើអ្នកសុខសប្បាយជាទេណាបងប្អូនបាទយើងចង់សួរសុខទុក្ខនរណាម្នាក់អំពីសុខទុក្ខអីចឹងណាបងប្អូនបាទយើងអត់ដឹងថាតើម្នាក់ហ្នឹងយ៉ាងម៉េចដែរយើងខានជួបគ្នាមួយរយៈអីចឹងទៅយើងចង់ដឹងពីស្ថានភាពជីវិតសុខទុក្ខអីហ្នឹងគឺបងប្អូនអាចប្រើពាក្យនេះបាន How are you? How are you? បាទ How are you? តើអ្នកសុខសប្បាយជាទេបាទឥឡូវបងប្អូនមកមើល clear បន្ទាប់ទៀត clear បន្ទាប់ទៀតរួចថាអ្នកផ្សេងគេសួរយើងហើយយើងឆ្លើយតបទៅគេណាយើងឆ្លើយតបទៅគេឧទាហរណ៍ថាខ្ញុំសុខសប្បាយធម្មតាទេចាបងខ្ញុំសុខសប្បាយធម្មតាទេចុះអ្នកវិញចាគាត់ថាយើងប្រាប់គេថាខ្ញុំអត់អីសុខសប្បាយធម្មតាប៉ុន្តែយើងត្រូវសួរគេវិញទៅថាអ្នកឯងវិញហ្នឹងសុខសប្បាយអត់អញ្ចឹងចុះអ្នកវិញអញ្ចឹងតាមភាសាអង់គ្លេសយើងប្រើយ៉ាងម៉េចបងប្អូនបាទឥឡូវបងប្អូនមកមើល clear ភាសាអង់គ្លេសបងប្អូនឧទាហរណ៍ថាយើងសុខសប្បាយគឺយើងប្រើពាក្យ I'm fine Thank you I'm fine Thank you នេះយើងអរគុណច្រើនហើយចុះអ្នកវិញចុះអ្នកវិញគឺ and you ចាបងប្អូនបាទបន្ថែមពាក្យ and you ចុះអ្នកវិញបាទឥឡូវយើងមកមើល clear បន្ទាប់ clear បន្ទាប់តើអ្នកកំពុងទៅណាដែរបាទតើអ្នកកំពុងតែទៅណានឹងឃើញម្នាក់ណាដើរយ៉ាងទៅយើងសួរគេថាកំពុងទៅណាណាអញ្ចឹងតើភាសាអង់គ្លេសថាម៉េចបងប្អូនបាទភាសាអង់គ្លេសគឺ Where are you going? តើអ្នកកំពុងតែទៅណាហ្នឹងបាទ
ចាំបងប្អូនរៀនអានអស់គ្នាបាទអានេះយើងអានថា we នេះយើងអានថា are នេះយើងអានថា you going បាទ we are you going តើអ្នកកំពុងទៅទៅណាបងប្អូនបាទឥឡូវយើងមកមើល clear បន្តឧទាហរណ៍ថាយើងកំពុងតែទៅស្រែយើងកំពុងតែទៅរៀនយើងកំពុងតែទៅហាងអញ្ចឹងនេះខ្ញុំគ្រាន់តែដាក់ជាឧទាហរណ៍សម្រាប់បងប្អូនដែលសិក្សានៅទីនេះប៉ុន្តែសម្រាប់បងប្អូនដែលសកម្មភាពជាក់ស្ដែងបងប្អូនអាចដាក់ទៅតាមអ្វីដែលជាក់ស្ដែងតាមនឹងបាទឧទាហរណ៍ថា I'm going to the store.Going to the store. នេះមានន័យថាមកពីពាក្យ I am. បាទ I am going to the store. ខ្ញុំកំពុងទៅហាងបាទឧទាហរណ៍ថាយើងទៅរៀន I'm going to study. យើងទៅរៀនភាសាអង់គ្លេស I'm going to study English. ហ្នឹងបងបាទនឹងជា clear សំខាន់ខ្លាំងណាស់បងប្អូនអាចសិក្សាទាំងអស់គ្នាឥឡូវយើងមកបន្តទៀតបន្តទៀតតើអ្នកកំពុងធ្វើអ្វីណាបងប្អូនតើអ្នកកំពុងធ្វើអីដែរហ្នឹងណាកំពុងឆ្កោកឆ្កោកហ្នឹងកំពុងធ្វើអីយើងចង់សួរពីសកម្មភាពរបស់គេបងតែយើងចង់សួរថាតើគេកំពុងតែធ្វើអីយើងចង់ដឹងពីសកម្មភាពរបស់គេអញ្ចឹងយើងសួរបែបនេះតាមភាសាអង់គ្លេសគេថាម៉េចបងបាទតាមដានបងប្អូនគឺ what are បាទអានេះយើងអានថា what are you doing what are you doing បាទ what are you doing តើអ្នកកំពុងតែធ្វើអ្វីបាទឥឡូវយើងមកបន្ត clear ទៀតឧទាហរណ៍ថាខ្ញុំកំពុងតែអានសៀវភៅខ្ញុំកំពុងតែមើលទូរទស្សន៍ខ្ញុំកំពុងតែមើល Facebook ខ្ញុំកំពុងតែមើលអីផ្សេងផ្សេងបងប្អូនអាចដាក់ទៅតាមហ្នឹងណាបងប្អូនបាទបាទហើយនៅក្នុង clear នេះគឺខ្ញុំកំពុងតែអានសៀវភៅបាទគេសួរថាតើអ្នកកំពុងធ្វើអីWhat are you doing? តើអ្នកកំពុងធ្វើអ្វី? ខ្ញុំកំពុងតែអានសៀវភៅ. មើល clear អង់គ្លេសគឺ I am reading a book. I am reading a book. I am reading a book. ខ្ញុំកំពុងតែអានសៀវភៅ. បាទនឹងជា clear សំខាន់ខាន់ឥឡូវយើងមកចូល clear បន្តទៀតបងប្អូន clear បន្តទៀតតើអ្នកចង់ទៅទីណាដែរបាទតើអ្នកចង់ទៅទីណាដែរអញ្ចឹងនេះភាសាខ្មែរយើងណាបងប្អូនបាទអញ្ចឹងយើងមកមើលភាសាអង់គ្លេសភាសាអង់គ្លេសគឺ where would you like to goWhere would you like to go? Where would you like to go? តើអ្នកចង់ទៅណាដែរ? បាទ
តើអ្នកចង់ទៅណាដែរ Where would you like to go? តើអ្នកចង់ទៅណាអញ្ចឹងបងឥឡូវយើងមកមើលឃ្លាបន្តទៀតថាថាខ្ញុំចង់ទៅសួនសត្វអញ្ចឹងបងបាទឥឡូវភាសាអង់គ្លេសគឺ I would like to go to the zoo. I would like to go to the zoo. I would like to go to the zoo. ខ្ញុំចង់ទៅលេងសួនសត្វអញ្ចឹងបងបាទឥឡូវបងប្អូនមកមើលឃ្លាបន្តទៀតឃ្លាបន្តទៀតថាតើអ្នកបានធ្វើអ្វីខ្លះកាលពីយប់មិញតើអ្នកបានធ្វើអ្វីខ្លះកាលពីយប់មិញដល់គេចង់សួរពីសកម្មភាពរបស់យើងកាលពីយប់មិញនេះបានធ្វើអ្វីខ្លះអានសៀវភៅបានប៉ុន្មានរៀនបានប៉ុន្មានពេលរៀនឬក៏ធ្វើអ្វីខ្លះអញ្ចឹងគឺគេចង់សួរសកម្មភាពរបស់យើងកាលពីយប់មិញឥឡូវយើងមកមើលភាសាអង់គ្លេសគេថាម៉េចបងបាទគឺ What did you do last night? What did you do last night? What did you do last night? តើអ្នកបានធ្វើអ្វីខ្លះកាលពីយប់មិញ What did you do last night? Okay?តើអ្នកបានធ្វើអ្វីខ្លះកាលពីយប់មិញរៀនអានដល់គ្នាបងប្អូនបាទ What did you do last night? What did you do last night? បាទឥឡូវយើងមកមើលឃ្លាបន្ទាប់យប់មិញហ្នឹងខ្ញុំបានមើលទូទស្សន៍អីចឹងបងប្អូនបាទខ្ញុំបានមើលទូទស្សន៍បានអានសៀវភៅបានអីចឹងដែរបាទនេះខ្ញុំគ្រាន់តែដាក់ថាខ្ញុំបានមើលទូទស្សន៍ឥឡូវភាសាអង់គ្លេសគេថាម៉េច I watch TV I watch TV បាទនេះយើងអានថា watch TV បាទ I watch TV TV ហ្នឹងគឺ television យើងប្រែថាទូរទស្សន៍អញ្ចឹងបងបាទនេះជាអក្សរកាត់អក្សរពេញគឺ television vision ណាបងបាទឥឡូវយើងមកមើល clear បាទនេះជា clear សំខាន់ខាន់សម្រាប់បងប្អូនយកទៅអនុវត្តរៀននិយាយបាទ5សំណួរចម្លើយនៅក្នុងមេរៀននេះសង្ឃឹមថាបងប្អូននឹងបានចេះបងប្អូនហើយយើងនឹងបន្តសិក្សាទៅមេរៀនបន្តបន្តទៅទៀតចឹងបងបាទបាទសិនជាបងប្អូនគិតថាមេរៀននេះល្អកុំភ្លេច like នេះមួយបងប្អូនដែលមិនទាន់បាន subscribe ឬក៏ជាវបងប្អូនចុចម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីថ្មីជាបន្តទៀតបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះជួបគ្នានៅមេរៀនថ្មីល្អៗជាបន្តទៀតបាទ